យើងមិនអាចគ្រប់គ្រងខ្លួនឯងបាននៅការស្ដាប់ការគិតការនិយាយទេជីវិតរបស់យើងមិនសូវមានសេចក្តីសុខផ្លូវចិត្តរបស់យើងមិនសូវមានសេចក្តីសុខទេផ្លូវចិត្តគឺសំខាន់ណាស់នរណាក៏គេនិយាយបែបហ្នឹងក៏ប៉ុន្តែមនុស្សជាច្រើនតែងតែដាក់ថ្នាំពុលមកលើផ្លូវចិត្តរបស់ខ្លួនឯងផ្លូវចិត្តរបស់យើងត្រូវការអាហារដែលល្អផ្លូវចិត្តរបស់យើងត្រូវការអាហារដែលបំប៉នដើម្បីឲ្យមានភាពរឹងមាំដើម្បីឲ្យវាមានអង្គឌីកការពារនៅជំងឺផ្សេងផ្សេងដែលមករាតត្បាតផ្លូវចិត្តនេះហើយដែលឲ្យអ្នកទាំងអស់គ្នានេះអាចទៅរកគោលដៅបានផ្លូវចិត្តនេះហើយដែលអាចឲ្យអ្នកទាំងអស់គ្នានេះរីកចម្រើនបើសិនជាអ្នកទាំងអស់គ្នាមានកម្លាំងមានសាច់ដុំមាំមួនប៉ុណ្ណាបើសិនជាផ្លូវចិត្តទន់ខ្សោយផ្លូវចិត្តកំពុងតែឈឺហើយអ្នកទាំងអស់គ្នាអត់អាចក្រោកទៅធ្វើអ្វីបានទេអារាងកាយដ៏រឹងមាំរបស់យើងនេះมันអាចក្រោកទៅបានទេបើសិនជាផ្លូវចិត្តមិនអាចក្រោកបាននេះជាមូលហេតុដែលខ្ញុំនិយាយថាផ្លូវចិត្តគឺសំខាន់ហើយជាពិសេសយុគសម័យនេះមនុស្សកើតទុក្ខច្រើន stress ច្រើនមួម៉ៅច្រើនដោយសារតែផ្លូវចិត្តរបស់យើងទៅក្រេបជញ្ជក់នៅថ្នាំពុលនៅជុំវិញខ្លួនយើងច្រើនពេកនៅតាមបណ្ដាញសង្គមផងនៅមនុស្សជុំវិញខ្លួនផងក្រុមគ្រួសារផងដៃគូផងមកគ្រប់ទិសទីសុទ្ធតែភាពអវិជ្ជមានសុទ្ធតែថ្នាំពុលសុទ្ធតែផ្សែងពុលដែលយើងស្រូបមកក្នុងផ្លូវចិត្តរបស់យើងដូច្នេះផ្លូវចិត្តប៉ះទង្គិចតិចតួចគឺងាយនឹងទន់ខ្សោយងាយនឹងបាក់ទឹកចិត្តអ្នកទាំងអស់គ្នាបើសិនជានៅតែបណ្ដោយខ្លួនឯងបែបនឹងទៀតអ្នកទាំងអស់គ្នានឹងអាចមានបញ្ហាកាន់តែធ្ងន់ធ្ងរបន្ថែមទៀតហេតុអីបានឥឡូវនេះសបោអ្នកដែលគាត់បាក់ទឹកចិត្តអ្នកដែល stress អ្នកដែល depression បើតាមជាឲ្យខ្ញុំយល់ច្បាស់ហ្មងឲ្យស៊ីជម្រៅថា depression នឹងជាប្រភេទម៉េច stress នឹងគឺជាប្រភេទម៉េចខ្ញុំមិនអាចបកស្រាយបានទេដោយសារខ្ញុំមិនមែនជាជំនាញខាងហ្នឹងតែអ្វីដែលខ្ញុំដឹងមុននឹងគាត់ឈានដល់ដំណាក់កាលដល់ depression ឬក៏បាក់ទឹកចិត្តគឺគាត់ទទួលរងនៅអាភាពអវិជ្ជមានទទួលរងនៅអាពាក្យសម្ដីដែលអ្នកដតីមនុស្សជុំវិញខ្លួនឬក៏តាមបណ្ដាញសង្គមដែលមើលពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យខ្លួនឯងនេះក្រេបជញ្ជក់យកដោយមិនដឹងខ្លួនភ្ញាក់ខ្លួនម្ដងទៀតផ្លូវចិត្តទន់ខ្សោយផ្លូវចិត្តទន់ជ្រាយបាត់ទៅហើយអ្នកខ្លះមិនបានភ្ញាក់ខ្លួនទេគឺទៅបដ ாய் អញ្ចឹងបានខ្ញុំតែងតែឧស្សាហ៍និយាយថាឲ្យយើងមើលថែផ្លូវចិត្តរបស់យើងឲ្យបានល្អផ្លូវចិត្តរបស់យើងក៏ត្រូវការអាហារបំប៉នដែរហេតុអីបានគេចូលចិត្តនិយាយថារក្សាផ្លូវចិត្តឲ្យបានល្អរក្សាផ្លូវចិត្តឲ្យបានរឹងមាំដោយសារផ្លូវចិត្តនេះគឺសំខាន់ណាស់សម្រាប់មនុស្សគ្រប់គ្នាហើយមនុស្សគ្រប់គ្នាតែងតែមិនឲ្យតម្លៃនៅផ្លូវចិត្តរបស់ខ្លួនឯងចូលចិត្តយករឿងដែលមិនល្អរឿងឈឺចាប់មកឲ្យខ្លួនឯងទទួលរងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសមើលអ្វីដែលល្អជ្រើសរើសមើលអ្វីក៏ដោយដែលជាអាហារបំប៉នផ្លូវចិត្តរបស់យើងមនុស្សណាក៏ចេះជួបបញ្ហាមនុស្សណាក៏ចេះជួបទុក្ខលំបាកដែរក៏ប៉ុន្តែគេអាចរំសាយគេអាចដើររំលងនៅអាភាពលំបាកនឹងបានដើម្បីឈានទៅរកដំណោះស្រាយបញ្ហាមានមិនមែនឲ្យយើងដេកគិតមិនមែនឲ្យយើងដេកទួញសោកទេបញ្ហាមានដើម្បីឲ្យយើងរកដំណោះស្រាយបើយើងចេះតែទុនតោចេះតែដេកស្ដាយចេះតែដេករអួលដំណោះស្រាយគឺអត់មានទេពេលណាផ្លូវចិត្តយើងរឹងមាំមានបញ្ហាធំកម្រិតណាអ្នកទាំងអស់គ្នានឹងអាចរកដំណោះស្រាយបានហត់សម្រាប់បានតែកុំដេករហូតដល់មិនក្រោកគ្មាននរណាគេឲ្យយើងធ្វើរហូតមិនឲ្យសម្រាប់ឯងគេឲ្យយើងសម្រាប់មនុស្សណាក៏មានការអន់ចិត្តមនុស្សណាក៏មានការមិនសប្បាយចិត្តតែយើងសូមឲ្យរើសយកអាភាពមិនសប្បាយចិត្តនេះតិចតួចបានហើយរើសយកអាភាពសប្បាយចិត្តឲ្យបានច្រើនហើយកុំនិយាយថាខ្ញុំជួបទុក្ខពិបាកណាស់បញ្ហាមកសពគ្រប់ជុំវិញទិសឲ្យខ្ញុំទៅសប្បាយចិត្តមិនការដែលឲ្យយើងសប្បាយចិត្តវាមិនត្រូវការយើងចំណាយលុយទេគ្រាន់តែចំណាយថាមពលយើងបន្តិចស្ដាប់คลิปវីដេអូឬក៏ podcast ណាដែលជួយឲ្យយើងនេះមានផ្លូវចិត្តរឹងមាំយើងចូលទៅមើលនរណាម្នាក់ដែលនិយាយមកហើយយើងស្ដាប់មកមានអារម្មណ៍ថាចូលចិត្តគាត់យើងស្ដាប់មកមានអារម្មណ៍ថាតាក់ទាញជាមួយនឹងការនិយាយរបស់គាត់សម្លេងរបស់គាត់ធ្វើឲ្យយើងមានអារម្មណ៍ស្ដាប់អត់ចេះខ្វះទេឥឡូវអ្នកដែលគាត់ចេញចែករំលែកដើម្បីជាសារលើកទឹកចិត្តដើម្បីធ្វើម៉េចឲ្យយើងក្លាយជាមនុស្សស្រីរឹងមាំធ្វើម៉េចឲ្យយើងក្លាយជាមនុស្សពូកែធ្វើម៉េចឲ្យយើងមានផ្លូវចិត្តល្អអត់ចេះខ្វះទេច្រើនណាស់ក៏ប៉ុន្តែអ្នកដែលធ្វើរឿងល្អទាំងនោះមិនសូវមានអ្នកដែលគេចូលទៅមើលបានច្រើនទេដោយសារតែមនុស្សយើងអាអ្វីដែលល្អយើងមិនសូវចូលចិត្តយើងចូលចិត្តតែអ្វីដែលមិនល្អក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាផ្លាស់ប្ដូរផ្នត់គំនិតផ្លាស់ប្ដូរការមើលមិនយូរមិនឆាប់ social media អ្នកទាំងអស់គ្នានឹងលោតមកតែអ្វីដែលល្អល្អវាដូចជាច្បាប់នៃស្រូបទាញអញ្ចឹងអ្នកទាំងអស់គ្នាគិតល្អធ្វើល្អអ្វីដែលល្អនឹងលោតមកក្នុងជីវិតរបស់យើងហើយនៅក្នុងបណ្ដាញសង្គមអ្នកទាំងអស់គ្នាមើលអី មើលរឿងណាវានឹងលោតរឿងប្រហាក់ប្រហែលនឹងមកឲ្យយើងបើអ្នកទាំងអស់គ្នាជ្រើសរើសយកមើលតែរឿងអ្នកដទៃឈ្លោះប្រកែកគ្នាទួញសោកសេតខូចចិត្តក្នុង social media អ្នកទាំងអស់គ្នាមានតែអារឿងទាំងអស់ហ្នឹងទេលោតមកបើសិនជាអ្នកទាំងអស់គ្នាផ្លាស់ប្ដូរការមើលទៅមើលតែអ្នកដែលគាត់មានការគិតល្អល្អអ្នកដែលគាត់មានភាពរីកចម្រើនអ្នកដែលគាត់ចែករំលែកផ្លូវចិត្តឲ្យបានល្អអ្នកដែលគាត់ចេញចែករំលែកឲ្យយើងរីកចម្រើនមិនយូរមិនឆាប់ social media អ្នកទាំងអស់គ្នានឹងមានតែរឿងល្អល្អលោតមកឲ្យអ្នកទាំងអស់គ្នាមើលជ្រើសរើសមើលអ្វីដែលឲ្យយើងល្អជ្រើសរើសមើលអ្វីដែលឲ្យយើងរីកចម្រើនគ្មាននរណាគេមកជួយយើងបានទេក្រៅពីខ្លួនយើងជួយខ្លួនឯងអ្វីដែលគេចែកនៅតាមបណ្ដាញសង្គមល្អល្អវាគ្រាន់តែជាការផ្ដល់សោះសាយទៅតាមខ្យល់បើសិនជាយើងរើសទទួលយកយើងនឹងបានបើសិនជាយើងមិនរើសទទួលយកវានឹងរសាត់ទៅមុខបន្តទៀតប្រៀបដូចជាបាយយើងឃ្លានប៉ុណ្ណាមានឪពុកម្ដាយយើងមានណានាយកមកដួសដាក់នៅមុខយើងបើយើងមិនរើសទៅដួសមកបញ្ចុកក្នុងមាត់ទំពាលេបក្នុងពោះយើងធ្វើមកយើងបាត់ឃ្លានធ្វើមកយើងបានញ៉ាំអាហារហ្នឹងទោះគេលើកមកឲ្យ10 20ចាន100ចានក៏យើងមិនអាចឆ្អែតបានដែរមកពីយើងអត់ព្រមញ៉ាំអញ្ចឹងបានថាខ្លួនទីពឹងខ្លួនគ្មាននរណាមកជួយយើងបានទេក្រៅតែពីខ្លួនយើងយើងទៅមើលគេចែករំលែកនៅអ្វីដែលល្អល្អបើសិនជាយើងមើលហើយអត់យល់អត់យកមកធ្វើអត់យកមកអនុវត្តវាស្មើនឹងអ្នកទាំងអស់គ្នាក៏មិនបានអ្វីដែលល្អពីអ្វីដែលគេចែករំលែកនឹងដែរព្យាយាមធ្វើអ្វីក៏ដោយកុំឲ្យទៅខ្វល់ពីអ្នកដទៃកុំឲ្យទៅខ្វល់ពីអ្វីដែលគេរិះគន់យើងច្រើនពេកមនុស្សជាទូទៅមិនដែលពេញចិត្តនៅអ្វីដែលយើងធ្វើទេមនុស្សជាទូទៅចូលចិត្តនិយាយអាក្រក់ពីអ្នកដទៃដើម្បីឲ្យខ្លួនឯងល្អអានឹងគឺជាសារជាតិរបស់មនុស្សគ្រប់គ្រប់គ្នាក៏ប៉ុន្តែមានអ្នកខ្លះគេអាចហាមខ្លួនឯងបានមិនមាននរណាម្នាក់ល្អអត់ខ្ចោះដែរខ្ញុំមិនដែលគិតចំណែនខ្ញុំមិនដែលគិតអាក្រក់អីគឺវាអត់មានទេមានដូចគ្នាទាំងអស់តែអ្នកខ្លះគេអាចហាមខ្លួនឯងបានពេលណាដែលអាចិត្តអាក្រក់នឹងលោតមកគេអាចបក្រាបវាចុះទៅវិញបានហើយមូលហេតុអីបានគេអាចហាមខ្លួនឯងបានដោយសារតែគេមានផ្លូវចិត្តរឹងមាំគេមានផ្លូវចិត្តដែលល្អអញ្ចឹងអ្វីដែលអាក្រក់លោតមកក្នុងជីវិតរបស់គេគេកំចាត់ចោលហើយគេឲ្យនៅនឹងឯងគេឲ្យនៅត្រាំត្រែងនៅនឹងដោះកូនដោះចៅនៅនឹងទេអញ្ចឹងណាអ្នកទាំងអស់គ្នាហើយខ្ញុំជាទូទៅខ្ញុំចូលចិត្តនិយាយចែករំលែកនៅអ្វីដែលនិយាយពាក្យសាមញ្ញឲ្យស្រួលស្ដាប់នៅជីវិតយើងគ្រប់គ្នាដែលកំពុងតែពិបាកនៅក្នុងសប្តាហ៍ថ្ងៃនេះខ្ញុំចូលចិត្តចែករំលែកនៅអ្វីដែលធ្វើឲ្យអ្នកទាំងអស់គ្នារីកចម្រើនឲ្យស្រឡាញ់ខ្លួនឯងមើលថែខ្លួនឯងបានល្អនេះគឺជាគោលបំណងរបស់ខ្ញុំខ្ញុំដឹងថាការដែលនិយាយទៅក៏មានអ្នកខ្លះគេជ្រិញនឹងអាការនិយាយរបស់យើងដែរគីឡូយើងបានតែទ្រឹស្ដីអីគីឡូយើងបានតែនិយាយល្អអនុវត្តអត់បានខ្ញុំអត់ខ្វល់ពីរឿងទាំងអស់ហ្នឹងឯងអ្វីដែលខ្ញុំដឹងគោលដៅរបស់ខ្ញុំគឺខ្ញុំចែករំលែកពីមួយថ្ងៃទៅមួយថ្ងៃនៅអ្វីដែលល្អល្អដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញបានឮបើសិនជាថ្ងៃនេះអ្នកទាំងអស់គ្នាស្ដាប់មិនទាន់យល់មិនទាន់ចូលខ្ញុំសង្ឃឹមថាថ្ងៃណាមួយអ្នកទាំងអស់គ្នានឹងយល់ពីអត្ថន័យរបស់ខ្ញុំនិយាយនៅគ្រប់គ្រប់វីដេអូរបស់ខ្ញុំហើយក៏ថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងឯងក៏សង្ឃឹមថាអ្នកទាំងអស់គ្នាមានផ្លូវចិត្តដែលល្អស្រឡាញ់ខ្លួនឯងមើលថែខ្លួនឯងច្រើនច្រើន។